ជាការស្នើសុំរបស់ខ្ញុំដោយទទួលក្នុងនាមជាប្រតិបត្តិការមេរូបមានន័យថាប៉ាសិនបើក្នុងករណីរោងចក្រស័ក្ត្រិះដែលមានគណៈកម្មការនយោជិតច្រើនសុភមេតាចុកឈ្មោះគណៈកម្មការនយោជិតឲ្យបានទាំងអស់គ្នាបាទអញ្ចឹងមិនដូចចំនួនដែលលើកថាគណៈកម្មការនៅក្នុងរោងចក្រតែមួយប៉ុន្តែអ្នកខ្លះមានបានបអសអ្នកខ្លះអាចមានបានបអសអញ្ចឹងបើសម័យខ្លួនដឹង ថាมันមានចកឈ្មោះនៅក្នុងបាននៅក្នុងប្រព័ន្ធបេឡាជាតិសង្គមទេសម័យខ្លួនអាចតតងទៅលេខទូរស័ព្ទហតឡាញរបស់យើងបាទរឿងគឺក៏ហតឡាញរបស់គណៈក្រសួងដែលថាបច្ចុប្បន្ននេះយើង integrate ចូលគ្នាហើយតតងជាមួយនឹងប្រព័ន្ធទូរស័ព្ទហតឡាញនឹងគឺ1286និង1297បាទតទៅលេខណាក៏មានមត្រីរបស់យើងលើកដែរ24ម៉ោងលើ24ម៉ោង7ថ្ងៃក្នុងមួយសប្តាហ៍ចា៎បាទតទៅគឺក្រមការងារនិងនូតឈ្មោះគាត់និងរោតឈ្មោះរងចាក់របស់គាត់ហើយនឹងយើង ចុះទៅពីនិតទៅដល់រោងចក្ររបស់គាត់តែម្ដងមានន័យថាយើងអនុញ្ញាតឲ្យអត្តការសនសង្គមរបស់យើងចុះទៅពិនិត្យហើយប៉ះសិនជាក្នុងករណីយើងឆែកឃើញថារោងចក្រនេះលក្ខកម្មគមិនបំពេញតិកតិនឲ្យកម្មគយើងនឹងធ្វើការពីនៃទៅដល់រោងចក្រនោះតែម្ដងបាទអញ្ចឹងទេខ្ញុំស្នើសុំថាប៉ះសិនបើសមាជិករបស់កម្មគតដឹងថាតកែមិនចុះឈ្មោះឲ្យយើងអាចបកតមក1286ឬ897បានមួយទៀតក៏ខ្ញុំសូមពាវនីវទៅដល់បងប្អូនក៏ដូចជាសមាជិកទាំងអស់ អឺដោនឡូតអេបរបស់បអសមូបាយអេបរបស់បអសបាទពេលគាត់រេជីស្ទ័រទៅគាត់ជាសមាជិកនឹងគាត់រេជីស្ទ័រនៅក្នុងអេបនេះទៅគាត់អាចដឹងថាតកែបងលុយឲ្យគាត់ឬមួយក៏មិនបងហើយអាចដឹងពីអឺការປັບປຸງសេវារបស់គាត់ទៀតមានថាក្នុងមួយខែបើសិនជាគាត់ទៅປັບປຸງសេវាប្រមាណដងក៏គេគាត់ត្រានៅក្នុងប្រព័ន្ធនឹងដែរបាទចឹងប្រព័ន្ធមូបាយអេបនេះគឺមានសារៈសំខាន់ណាស់ទី1ដឹងថាតកែបងលុយឲ្យយើងរៀងរាល់ខែ hello តកាយណាបងមួយខែជប់មួយខែបាទអញ្ចឹងយើងដោនឡូតអេបនេះទៅយើងដឹងថាតកាយបងលុយយើងរៀងរខែហើយខែណាដែលគាត់មិនបង់គឺយើងអាច alert មកក្រុមការងាររបស់យើងតាមប្រយោគប្រព័ន្ធ hotline របស់យើងដែលខ្ញុំបានជូនពីខ្សែហ្នឹងបាទ